ខ្នាតមួយហើយពងវៃឡើងស្មាត់បឹងតមុក ផោអោផោ ស្មាត់បឹងតមុកចូលហើយពងល្បីឡើងដូចតឹងបើហ្នឹងបកង ធំហ៎បងធំមែនខ្ញុំនិយាយខុសដៃឃីវ ដឹងតា បងអញ្ចឹងមកថៃប្រមាណ ចូលហើយ អឺហៅចូលឃើញដៃឃើញដៃ កងមែនកងមែននេះ បាទ កងកងទប់មួយសំថ្នមសំថ្នម ដៃធំហ៎ ចូលយៈ1គីឡូបាត់មួយនេះកង មកមកជួយ ធ្វើម៉េច មកជួយមកជួយទៅជួយខំ ទៅចុយម៉ាយហើយលោកអូយ ថាដៃឃីវដៃឃីវទៅជួយទៅជួយ ចុយ ជួយជួយ កាប់កងកាប់កងកាប់កងបាបាបា អូវ៉ាវទីនោះ ស៊ីនុយនំណាកងខ្ញុំដាក់អន្ទាក់តាមិនឃើញខ្សែនៅកងទៅក្រោយ មើលមើលថតថតថត ខ្សែ ចុយមកសឿនអើយ អេបើខ្ញុំមួយដៃបើខ្ញុំមួយដៃ ញាក់សាច់ ទៅចុះ។